ជាសូមបងប្អូននេះហ្នឹងហើយខ្ញុំនេះសូមនិយាយអំពីការប្រឡង topic ជានឹងសាវិទងអា program ពុំមកយកមានបងប្អូនចង់ទាំងពីរខ្លះក៏ចង់មួយហើយខ្លះក៏សួរថា topic ឯសាវិទខុសនេះវាមិនអញ្ចឹងណាអញ្ចឹងខ្ញុំធ្វើវីដេអូបន្ថែមមួយចំពោះសាវិទបើសិនជាបងប្អូនចង់រៀនសាវិទជម្រើសមាន2ទី1បងប្អូនទៅប្រឡង topic ហើយយកសញ្ញាបត្រ topic មកដូចសាវិទបានឡើងកម្រិតនឹងទី1ទី2បងប្អូនប្រឡងសាយំប្រងការបងប្អូនមើលនៅកន្លែងនេះសាយំប្រងការនេះគឺអាហ្នឹងប្រឡងជ្រើសកម្រិតវគ្គក្រសួងសាវិទផ្ទាល់តែម្ដងហើយវគ្គប្រឡងនេះមាន2ប្រភេទប្រឡងតាមកុំព្យូទ័រនិងប្រឡងតាមកតាប្រឡងតាមកុំព្យូទ័រឥឡូវនេះបងប្អូនអាចចុះបានប្រឡងនៅថ្ងៃទី18ដល់ថ្ងៃ25អញ្ចឹងបងប្អូនចុះឈ្មោះប្រឡងតាមកុំព្យូទ័រប្រឡងតំបន់ខំញងមានតែមួយកន្លែងនេះប៉ុន្តែបើបងប្អូននៅសល់ខែតិចបងប្អូនអាចចុះប្រឡងកុំព្យូទ័របានល្អព្រោះការចូលរៀនអាចមាននៅខែ9ហ្នឹងអញ្ចឹងណាចុងខែ8ដើមខែ9អញ្ចឹងបើសិនជាប្រឡងថ្ងៃ25អីចេញលទ្ធផលមកយើងអាចចុះឈ្មោះចូលរៀនតាំងពីខែ9ហ្នឹងហើយសម្រាប់បងប្អូនដែលបានរៀនច្រើនហើយបើសិនជាបងប្អូនចាំប្រឡងនៅខែ9ដូចថាឥឡូវនេះតារាងគេចេញថ្ងៃប្រឡងសាយំភ្នំការប្រឡងនៅថ្ងៃទី23ខែ9ចុះឈ្មោះថ្ងៃទី5ខែ9អញ្ចឹងបងប្អូនប្រឡងខែ9បងប្អូនចូលរៀនអាចខែ12ឬខែ1អត់មានសាលារៀនអញ្ចឹងណាជាទូទៅហើយតំបន់ខ្លះមានអាចមានខុសពីហ្នឹងអញ្ចឹងវាវាខកអញ្ចឹងណាហ្នឹងទី1ទី2បងប្អូនដែលចូលឈ្មោះប្រឡង topic ប្រឡង topic ហើយយកវិញ្ញាបនបត្រ topic មកដូរយសហ្នឹងក៏ទាន់ដែរប៉ុន្តែ topic វាជាការធ្វើលំហាត់អាននឹងស្ដាប់អញ្ចឹងតើបងប្អូនប្រកែកធ្វើលំហាត់តិចហើយប្រកែកស្ដាប់តិចអាហ្នឹងมันអាចទៅរួចប៉ុន្តែចំពោះជំនឿទាំងពីរនេះបងប្អូនរើសមួយណាក៏បានដែរហើយបងប្អូនមួយទៀតសួរថាប្រឡង topic ហើយមកប្រឡងសាវែបានអត់បាននិយាយទៅ topic បងប្អូនប្រឡងមកដល់ក៏បានដែរហើយប្រឡងភ្លាមបានសញ្ញាបត្រភ្លាមតើអ្នកនេះអញ្ចឹងខ្ញុំឲ្យបងប្អូនយល់ច្រឡំអំពី topic និងសាវែក្នុងការដូរវីសាប្រើបានអ្នកនេះប៉ុន្តែបើសួរថាជំនឿមួយណាល្អសាវែល្អជាងដោយសារតែសាវែបន្ទុកបានដល់30បន្ទុកបើសិនជាបងប្អូនរៀនដល់កម្រិត5ប្រឡងទៅចប់ហើយបងប្អូនគិតមើលឥឡូវបន្ទុកជាប់វីសាតា52ឡើងហើយអញ្ចឹងបើសិនជាបុកលក្ខខណ្ឌយើងនៅការ៉េបុកបន្ទុកវីសាការ៉េ30ទៀតបុកនឹងអាយុអញ្ចឹងខ្ញុំគិតថាបន្ទុកស្ទើរនឹងគ្រប់ទីណាដូវវីសាទេតើអញ្ចឹងសម្រាប់បងប្អូនដែលចង់រៀនវគ្គក្រសួងដើម្បីយកសញ្ញាបត្រមាន2ណាមាន topic នឹងសាវឯងហើយជំរុញបងប្អូនអាចរើសទៅតាមចំណងចំណុចចិត្តបើបងប្អូនគិតថាខ្ញុំអត់មានពេលរៀនច្រើនទេបងប្អូនអាចប្រឡង topic ទៅប្រឡងភ្លាមបានសញ្ញាបត្រភ្លាមយកមកដាក់ពាក្យបានបន្ទុកភ្លាមហើយបើសាវែបងប្អូនរៀនហើយមិនថាបងប្អូនរៀនឬក៏បងប្អូនទិញសៀវភៅខាងខ្ញុំពីបាននេះដែរមានវិញ្ញាសាត្រៀមប្រឡងយកទៅរៀនហើយទៅប្រឡងយកកម្រិតខ្ពស់ពីច្រើនបងប្អូនដែលព្យាយាមអាចបានកម្រិត4ឬក៏3ពោលទីឲ្យបងប្អូនបានកម្រិត4ទៅរៀន3ខែប្រឡងបញ្ចប់អាហ្នឹងបានមកបន្ទុកមកសម្រាប់ធ្វើវីសាគាត់ថាបន្ទុក topicដែលប្រឡងម្ដងបានដល់2ឆ្នាំទេតែបើសាវែប្រឡងម្ដងប្រើបានរហូតតែដល់នេះអញ្ចឹងមានប៉ុណ្ណឹងហើយសម្រាប់បងប្អូនចង់ប្រឡងសាវែបងប្អូនអាចយកសៀវភៅពីរបាននេះមានថាមួយនេះជាសៀវភៅវិញ្ញាសាហើយនឹងមេរៀនសង្ខេបអំពីសង្គមកូរ៉េដូចជាវិញ្ញាសាសម្ភាសសម្រាប់បងប្អូនចូលសញ្ជាតិកូរ៉េហើយមួយនេះជាសៀវភៅពីនឹងវេយ្យាករណ៍ដែលមានវេយ្យាករណ៍គ្រប់កម្រិតបញ្យល់ជាភាសាខ្មែរអន្តរជាតិទីហោះអញ្ចឹងបងប្អូនយកទាំងពីរខាងខ្ញុំចុះតម្លៃជូនហើយខាងខ្ញុំថែមជូននៅវីដេអូវគ្គវិញ្ញាសាមកវគ្គជូនផងដែរដើម្បីជំនួយបងប្អូនទៅប្រមាណកម្រិតខ្ពស់ហើយយើងយល់ពីវិញ្ញាសាជាមុនដើម្បីងាយស្រួលហើយខ្ញុំបញ្ជាក់ឥឡូវការដូរវីសាគឺងាយស្រួលសម្រាប់បងប្អូនដែលព្យាយាមព្រោះថាបន្ទុកទៀតតោះនេះហើយខាងខ្ញុំក៏មានទទួលសហការរៀបឯកសារដូរវីសាជូនផងដែរជាពិសេសអ្នកដឹងតំបន់អ៊ីនឆុនហើយនៅខ្ញុំគីដូហើយបងប្អូនតំបន់ឆ្ងាយឆ្ងាយក៏ខាងខ្ញុំរៀបចំជូនដោយតម្លៃពិសេសផងដែរអញ្ចឹងបងប្អូនដែលត្រូវការអាចឆានមកហើយបងប្អូនដែលត្រូវការសភៅឬក៏ចង់រៀនភាសាការិយវសាវេដើម្បីប្រើប្រាស់ប្រចាំថ្ងៃនិងដើម្បីប្រឡងដូរវីសាអាចឆានមកក្នុង Facebook ខាងខ្ញុំសរសើរជូនអរគុណអ្នកនរហើយ